Crom vĩnh mà thôi mấy cái crom pú đó quay tha nhom thôm ta ná crom nâng trong chạy mày nhom không ai ta mày đấy cha trong mày mai cắt sai lại chân tịch tịch liệp bẹ chân tao sạch á ôi con cha mưa một plate trên sman là cha mình mình ban mơ tao giờ lom na cha nó là cha hướng Hồng Kông nó cái hướng chân cái pẹt cái thưa sọ bao của ba nữa này bọn ai cả sạch mà giang đây ôi thật sao na sờ bò lên chân hai nó pẹt ai po tao bay sạch na mơ tôi không ai ngọt mà cha mai ngọt tay một giờ mai ngọt ơi so đang rú mơ với cha so ấy tê khóa tha sờ bò lên chân mai ngọt tay một giờ so sạch sấy mơ nghe kia tê ta na nghe trẻ mơ đai đúng không trong giấy tha cái lại na bọn ai xếp bẹt nghe không mơ đai nhưng ta tham sạch sờ bò bọn ai không ai ngọt vì ăn sơi plư và tay một giờ vì sạch là việc của bấy sạch xui vậy đấy tờ sạch xui nào vinh nè nhung pram pray á pram pruy giấy nè ta pẹ Honda pẹ pruy ấy Honda đồ cuột chứ nhưng mà nuôi sấy á sấy ruồi giấy bọn ai mà nuôi pro pruy ấy cùng khăn khui ấy tên cái đồ ao rồi khăn à cả bốn trôi chân chân thay hèn hôi ấy anh mấy man tên chân ấy chân chui ấy ta ôn non thật đa lên cái bông sao cái bông xuôi ấy nhang kêu sầm mốt sầm muôi ấy nhang trà mực cọ mực muôi ấy mà hộp cho anh trà cái đam chả quá hay ấp nhám đấy ở trà cái đam ấp nhám tiết nó kìm trôi cho đây buồn cái tiết cho ta nhám tặng bơi lên trắng á từng bôi ấy nhám tắc còn lọt còn nuôi ấy ô tắc còn lọt ọt nhám tiết nhám tắc đôn ấy chăng tắc đôn tắc chả luôn ai nhá ôi gì bay đi phát quá tại tam đăng mà thằng hòn đáy nó cho chất nhám chừng rật đó nè chừng rôi ấy đọc đưa nhám ọt đọc đưa nhám tiết đây nó ở thằng nó lỡ ăn nhám đọc đưa ôn non thì nhám sạch ấy sạch pin nhà bôi giấy nhám cái đố bác cái đố cái đố phải đi xìa quá với ngạnh nha nông kinh linh môi chừng rất ọt nhám mấy hả nắng chăm nhà lòng bằng thon đâu bọn ai nhám mấy hả ui này hay bọn ai từ nào mà nấy nắng mau nắng cái chỗ nằm chân cái bẹt hòm của cái này ai mới buộc hiu tay hòm cái chân nhung không ai cái đó dương cắt sai chân cái ống nột đáy này cầm dây nhung ăn miếng cái hòm sao hả miếng cái hòm này nơi nóng này nóng cái hòm nóng thế nào nóng nắng mà lại đòi mơ thì mơ đặt ỏi mơ hiểm mơ tịch thà không ai thấy cái ỏi mơ sao mình tập hạ lôi na ở dừng mơ nằm đòn đâu mơ say mà nằm đó ông này trong mơ ấy nhung trong mơ tha bọn ai sliệp sầm điệp bằng pẹ rồi còn không nông sợ cái lái na bọn ai tha cái hòm đi rồi na miếng đáy đi mấy anh mình cái hòm ô mẹ anh Bình chá không mày bị trong chân đâu các bác cái hòm hay miếng cái lái na cái hòm đi tết anh chưa cái hòm thằng ngon đấy bây giờ bảo là anh bên năng cái hòm biết ai cái hòm support cái hòm nè mình đi ai cái hòm đấy cha nhung chơi cái mắt cái hòm ta khang cào chân đi mau ơi cái hình như là mau mà cái mắt đi cho máu mau mòn cho vậy bị sấy mau nữa mà đông na mà đông mơ hả ôi cho mơ cái tana mau nè ai toàn miền đây vậy nhom mẹ bạn nơi té trẻ mơ đấy ấy chồng chẳng na nâng ấy dụ ha sai trẻ mơ cầm mông mình cầm mông nha cho cầm mông mấy bài cầm mông bài nó cái đau tay cho riêng cầm mông mấy này cầm mông cái mơ ta tập cái đăng này chồng cầm mông anh mới được thẹn mà chỉ hiền mày chứ đấy áo mà cho phải yên niềm thẹn đó trăng á mình nè ơi cầm mông sao vậy tê nhom mơ tao đi men cầm mông đây mình nè men cầm mày nhom bạc ta cô ơi mà nước sấy à mày tới ao ta tự kia thẹn miền cua sa miền côn mày mình nè anh thẹn măng nó cầm hồng mà nuôi dương miền pui chẳng cha cái cua sa nhom pui bồ nhom nè na cái nói ở tập pin cầm bông pấp chuyện đô cái đôi mà đai minh mà đai ôm ấy nè na pin cầm một pấp cái thẹn cướp mòn rồi tao bị cha hỏi cho bạc chẳng ở ta cầm mông thẹn ơi hay ở toàn miền đây từ tê hay nó cầm mông trai nó cầm mông thẹn phần lăng á miền đây chú bà đó
ជ្រូកស្អីជ្រូកស្អី ជ្រូកសម្ពុតសួរខើលើខើក្រោមនេះស្លៀកសម្ពុតបត់វិញ អូអញ្ចឹងឯង ខ្ញុំនឹកឃើញមីនាងឯងមិញ ចា បោយដៃចេះហ៎ មិនទៅ ខ្ញុំសម័យឃើញការឆ្នាំកៅជាង មិនទៅបង នេះអាផ្លូវយើងទំនប់ទួលគោកណា ដល់តួកោក អូសក់គ្រូបង្រៀន ទៅដល់តួកោកត្រឡប់ តែ បែក គ្រូហ្នឹងហើយត្រឡប់បែកទេទួលគោក ផ្សេងទៀតអូ ចុះពីស្ពានជ្រោយចង្វាមកហ្នឹង អញ្ចឹងមិនទៅ ឲ្យតែប្រលប់ឡើងថ្ងៃឡើងអីអូនឯងនិយាយពីថាសិតតែគ្រូ អញ្ចឹង ឈរបោយដៃហៅសិស្សចូលរៀន អាគ្រូបอยហៅសិស្សចូលរៀន មកកាលនោះ ខ្ញុំធ្លាប់ទៅរៀនចោះឈ្មោះត្រឹមត្រូវ មកមើលរៀនស្អីថ្លៃមិនមួយថ្ងៃ10000 មិនមួយថ្ងៃទេ1ម៉ោង អាគេរៀនគួរ1ម៉ោងតែ500រៀលអានៅសាលារៀនក៏រីកដូចផ្សិតរៀនអត់អស់លុយផង មានណាចំតាមួយទូផ្លុក ចឹង តានោះគាត់និយាយចំចុះគាត់មិនសូវគិតវែងឆ្ងាយ គាត់មនុស្ស គាត់ដឹងរបៀបបបគេមិនគាត់ស្រួលហ្មង ចាស់អត់ គាត់មិនចាំបានបែប50ជាង អង្គគូសពចា មើលមីនាងបើដេកមកយប់ប្រមាណ ហ៎ សួរត្រង់មក ហើយសាលាបរៀនអីនោះ មីនាងនោះឆ្លើយវិញបើដេក50 អូ ចុះបើអត់ដេក មកអត់គេងមក 10រៀល អូធូរ តាចូលផ្លុក អូ មកយប់ទៅមិនទៅ អត់ហ៊ានដេកទេអានោះអត់ហ៊ានដេកហ្មង ហើយធ្វើឲ្យមិនអង្គុយរហូតទៅ ឈងអង្គុយព្រឹកឡើងចេញលុយចេញពីមាត់ទ្វារពឹបនាងទីលុយហុច$ឡាហ៎មិនឲ្យខ្ញុំ$ឡា អើ កាញ់យើងនិយាយគ្នាហ៎ និយាយមិនទៅ និយាយថាម៉េចកាញ់ថាដេកមកយប់50ហើយអត់ដេកមក$10 យកមិញតាមានហ៊ានដេកណាឈោទៅភ្លឺចូលហូតបាទអរគុណបាទ ហើយស្អីសាលារៀនតែតែហោតាខ្ញុំមិនដែលលឺ សាលាឯងថ្ងៃក្រោយទៀតជីមកពីអ្នកខិន ក្រាន់ទូចឹងអាមិនទៅ មិនចូលភក់ដល់ខិនអញទៅដែរ ណែតាមគេទៅណា ណែអត់ទេក្មេងគេអត់ឲ្យចូលទេសុំទោស មិនចឹង អាខិនគឺទូចក្មេងអត់ទេ អូគេស្មាកូនក្មេង ហ្នឹងណាកូនក្មេងចូលច្រៀងក្រៅអូខេហ្នឹងណា អូចូលជាងក្រៅក្រែអូខេហ្នឹងគេបរៀនយើងច្រៀងមែន1ម៉ោង$10 ម៉ោងគេបង្រៀនយើងបង្រៀនគេអានេះរៀនទៅមកទៅវិញណា រៀនស្អីទៅវិញទៅមក វាមានអារៀនច្រៀងដេកទៅជួនកាលមនុស្សប្រុសដេកទៅខាងស្រីគួយចឹងទៅច្រៀងកាន់មីក្រូទៅ អីគេច្រៀងអីគេ វាកាន់មីក្រូអូយនេះឯងកាន់សាមើល កាន់ឯង ធ្វើយើងធ្វើចឹងហ៎ ស្អីគេធ្វើស្អីគេ យើងច្រៀងយើងដកដង្ហើមកាច់ស្ទីល អាហ្នឹងមកមិនដល់ដង្ហើមមានខ្យល់ មកធ្វើលេងមាញ់មកធ្វើមើលអូសុតណាស់ណោះសុតណាស់ សុតអីគេ យើងកាន់ចេះបើយើងអត់តន់ចេះច្រៀងគេកាន់ចេះអូអានេះល្មមល្មមមកល្មមកាន់ក្បាលមីក្រូមកតំណងតែយើងអ្នកចម្រៀងអាចច្រៀងតាម អញ្ចឹងហ៎តាប៉ិតខ្ញុំស្រឡាញ់ខាងហ្នឹងដែរតាបង ហ្នឹងហើយ ចា ប៉ុន្តែអត់មានស្រឡាញ់វាយបុកអីទេ ខ្ញុំហ៎ខ្ញុំមិនទៅស្រឡាញ់វាយបុកទេខ្ញុំស្រឡាញ់អាជីពហ្នឹងឬមកក៏ស្រឡាញ់អ្នកបដាល់ហើយចង់សួរពីអី អត់ទេចង់យកអាញាកដាលក៏បានដែរ អូយគាត់មានគ្រួសារអស់ហើយ ជួនកាលមានអ្នកនៅឡងវ៉ាន់ថនអត់តន់មានទេ ចេះតែថាហ្មងហើយថៃបើចង់ខ្ញុំនឹងយកហេដៃដល់ម៉ែ ឈួតទាំងវាយមែនតើ ដៃដល់ម៉ែខ្លួនឯងប្រុសឯស្រី ផ្លាប់ អោបរត់អោប ឥឡូវសួរសិន ម៉េច ឡងវ៉ាន់ថនមានពុននៅទេបើថាមានហើយសួរសិនប្រពន្ធគប់កបិតត្រង់អត់ខ្ញុំធ្លាប់តា មិនទៅបង ម្នាក់នោះគាត់មកអង្គុយលេងផ្ទះគេវាយទាំងលេងចូលឆ្នាំ ហ្នឹង ពងវាយទាំងលេងក្លឹបហើយខ្ញុំអង្គុយលេងទល់មុខ ចា អង្គុយលេងសាប់ប្រពន្ធគេអើពីអាលើឡាវជាន់ទី1មកម៉េចធ្វើការអត់ឯងកែសួរអូនប្រពន្ធឯងគប់កបិតត្រង់អត់ទេបង ប្រុច ព្រូទាំងអស់ អាមិនចឹង ខ្លាចវាគប់មកវាអត់ត្រង់ដឹងត្រូវណា អូបើគប់ត្រង់នឹងចំប្រហែលទេ ត្រង់យើងបាច់ងើបទេដល់ផ្លាក់មកបងសួរទៅថាអត់ត្រង់ហើយកាន់ក្បិតធ្វើអញ្ចឹងអូខុសណាស់មកនេះមកយើងយកក្បាលរោមទៅ ហ្នឹងហើយរកក្បាលមិនអីទេ ហើយចំតារាផ្សេងកន្លែង ចាំគូតអីទៅមិនចុក ចេះតែមានទេស្អប់ហត់ណាស់ណាគ្រឹះមក ស៊ីចុក ណែគេមនុស្សស្រីយកមនុស្សប្រុសឲ្យវាត្រឹមត្រូវតិច អាប្រុសស្រីស៊ីគ្នាអាក្រក់ណាស់ ទីស្អី ដូចថាស៊ីចង្វាក់គ្នានឹងការដើរលេងសម្ដី ការសម្ដែងជាមួយគ្នាអញ្ចឹងហើយសួរតាមធម៌មឹងហងដែរខានលេង2នាក់យូរហើយធ្លាប់លេងច្រើនអ្នកក៏លេង2នាក់មួយខ្ញុំអញ្ចឹងមិនដែរស្រួលអត់ អូលេងចេះស្រួលតែបានតែស្រួលអញ្ចឹងទេអញដែលបានស្រួលអីផ្សេងទេ
ស្អីគេនិយាយពីស្អីគេ ឈ្មោះអញវិញថោកពេញពិភពលោក ស្អី ទៅឡែងណាក៏អត់យកពុនមកទេពុនណាពុនអ្នកផ្លែងឆ្កែស៊ីបាត់ហើយ ស្អីគេប្រពន្ធមកឯងទាំង ថា ទៅ អូន ណា ឯងនឹងប្រពន្ធបង ប្រពន្ធក្នុងរឿងហ្នឹង ក្នុងរឿងហ្នឹងចាំអញដែលមានបានរឿង ដឹងស្អីខ្នាញ់ណា ឈួតចឹងនៅ ថាញលេងជាមួយខ្ញុំហ្នឹងស្រួលសំដីអត់ នៅចិត្តគ្នាវាគ្មាននឹកឃើញឯងមកបន្តិច នឹកឃើ ទៅ ញ នឹកឃើញឯណាដល់អាមេរិកណោះ ស្អីគេនឹកឃើញស្អីគេ គួតមើលតែអញនឹងអត់ ចង់និយាយស្អីគេ នឹកឃើញអីគេ នឹកឃើញថាយើងដើរលេងជុំគ្នាអញ្ចឹងណា អញ្ចឹង ឃើញអីចឹងទៅដូចបងពង្រៀនអូនឯងឲ្យច្រៀងអញ្ចឹងណា អូនឹកឃើញនាំបងឯងទៅច្រៀងខារ៉ាអូខេអីអញ្ចឹងមែន វាទៅនឹកឃើញថាអាឈួតណានោះវិញវាអត់នឹកឃើញអីមកអត់គិតឃើញអីតិចមកទេ ចុះក្រៃបងឯងថាបរៀនច្រៀងខារ៉ាអូខេអញ្ចឹងនឹកឃើញមានជួលមកទៅច្រៀងខារ៉ាអូខេ អឺ ឯងនឹកឃើញអី ចឹងក៏ចឹងអញ្ចឹងការទៅអាមេរិកបានមកហ្នឹងច្រៀងនៅអាមេរិកគេបង្រៀនច្រៀង បានអីគេមក បានដៃគូក្រិនហ្នឹងអី បានមហូបមកមួយ មហូបអីមហូបស្អីគេដៃស្គរសើចលឺមក តែអាណាងវាដឹងច្បាស់ មហូបអីអូសាច់ឈាមសាច់អីហ្នឹងមែន ហ្នឹងហើយ គោសាច់គោអាមេរិកអីហ្នឹងខ្ចប់ផ្ញើហ្នឹង ហ្នឹង អី ហើយវាដឹងហើយវាធ្វើពើទៅតាមណា ហ្នឹងហើយខ្ញុំខ្ចប់យកផ្ញើដៃអូមហ្នឹង បាទអរគុណ ប្រុស បាទអរគុណសូមទម្លាយបាទគុំមួយបាទការកាត់ទៅចូលទៅទៅទីសំណាក់ឯកឧត្តមលោកទាវទីកចូលលោកកៅជ័យបងដែរជូនពរឆ្នាំថ្មីឆ្នាំតស៊ីបោះឆាយ សួស្ដីឆ្នាំថ្មី ឆ្នាំចិន ឆ្នាំចូលបុណ្យចូលឆ្នាំចិន ឆ្នាំចិនតែយើងជូនពរដែរទៅព្រោះខ្មែររវឹងមកមិនព្រឹកហើយ ឯងក៏ទៅព្រឹកឡើងគេហៅចូលមកផ្ទះមកកែវមកផ្ទះមកកែវមានបានមកធ្វើការណា មិនអញ្ចឹង ដល់ផ្ទះចុងក្រោយដេកផ្ទះនោះ អូស្រវឹងហើយបាទអត់ទេ ជូនពរឲ្យលោកតាលោកយាយបងប្រុសបងស្រីទាំងអស់គ្នាជួបតែនឹងសំណាងល្អទាំងអស់គ្នាហើយ